រកស៊ីកប៉ិចកប៉ុកដូចអង្គកប៉ុងមានប្រពន្ធដើមប្រពន្ធចុងកាច់កុងគ្នាដល់កមីដើមរៀងខ្មៅមីចុងគេសកាច់កុងគ្នាដល់កបើអស់លោកវត្តកោះចឹងបានថាបើមានតែមួយចិញ្ចឹមស្រួលអត់មានអ្នកណាប្រទៀងបតុងអីទេបញ្ហាជីវភាពគ្រួសារអូយដាំមុខរបរអញ្ចឹងអីស កេះ ប្បាយ អើយ មួយពីរ ដេកកេះឈើចាក់អេដេកកេះអើយដេកកេះដេកកេះអើយដេកកេះ ដាច់ម៉ានណា ដាច់អត់ទាន់កេះដុតផ្ទះក៏ឆេះ បាទគឺ កាត់ ថា ជុំក៏ឆេះ អេកុំអត់មើលបាទគឺថាខ្ញុំវិញលក់ឈើចាក់ថ្មិញអេឡិចត្រូនិក អូឈើចាក់ថ្មិញអេឡិចត្រូនិកវាមិនដែលហ៎ ឥឡូវអមៃសាកមើល អីគេអេឡិចត្រូនិកអា ដាក់ចូលថ្មិញវាមិនកិលខ្លួនឯងលើហ្នឹង ចឹង បាទ អូយចាហៅហ៎ អេអត់ អូយដាច់អស់ប្រហែលឡូហើយ តន់ដាច់ លក់អត់ដាច់ ហ៎ លក់អត់ដាច់ទេ ណែគិតថាអញ្ចេះ ជប់ជប់ ប្រម៉ូតប្រាប់គេថាក្រាស់យើងនឹងវាប្រើបានយូរណាប្រើបានរាប់ម៉ឺនឆ្នាំសិតចនាក៏វាមិនចេះបាក់ក៏រូតលេងបាក់ប្រេះប្រោះប្រោះមួយយ៉ាង តែធ្វើអញ្ចឹងខូចហាងឆេងហ៎អាណាគេទិញតោះតែអួតប្រាប់គេសិតតែក្រាស់មានគុណភាព ណែត្បាល់ជាស្រួលណាស់ត្បាល់ស្រួលណាស់នេះ មើលសាក់វិញមើល ត្បាល់ជាស្រួលណាស់អើបើសាក់មើលនេះ អើស្លាប់មិនលក់ដាច់នៅហើយលក់ដាច់នៅ នៅតែត្បាល់ស្រួលណាស់កៅមួយសិនណាខុសពីតិចក៏ស្រួលដែរស្រួលទេ អូស្រួលរបស់គេ ស្រួលត្បាល់ថ្មិញក៏ស្រួលដែរ វាម្នាក់អាណាត្បាល់ថ្មិញណា បាទ អានេះចាក់ថ្មិញ ជំរាបជូនពុកម៉ែបងប្អូនគឺថាកញ្ចក់ខ្ញុំនេះគឺកញ្ចក់ទឹកបងប្អូនឯងមើលរឿងសុននោះខងនេះគឺថាឆ្លោះយើងអាចឆ្លោះបើថាបងប្អូនទិញកញ្ចក់នេះទៅយើងឆ្លោះទៅគឺថាអាចដឹងថាយើងពីជាតិមុនយើងជាអ្វី ជុំ ពីជាតិមុនយើងជាមនុស្សណ៎មែនណា ជុំហើយថាឆ្លោះអញមើលមើល ឆ្លោះព្រាមគឺអាចនឹងដឹងថាជាតិមុនយើងជាអ្វីថាជាសត្វឬក៏ជាទេវតាឬក៏ជាអីចឹងណា ចុះឯងសាកឆ្លោះខ្លួនឯងមើលជាតិមុនឯងខ្លាចជាអីឯងខ្លាចជាអ្នកមានឬខ្លាចជាគេ អញឆ្លោះឃើញតែអញនឹងមានឃើញណា ហើយបែងនិយាយថាអីចុះ ឯងចោះអួតតែកញ្ចក់សាក អត់ សិទ្ធ ទេបើសិនជាអ្នកផ្សេងទិញបើសិនជាពុកម៉ែបងប្អូនទិញគឺថាទិញកញ្ចក់នេះមួយហើយខ្ញុំព្រីក្រាស់ជូនពីរ ជុំ ហើយព្រីថែមអាស្អីគេឈូសពុកមាត់នេះមួយ អឺ អីព្រីអានេះអានេះស្អីគេវ៉េ រាប់ដង ឡាន ឡាមកោពុកមាត់មួយទៀតបាទគឺកញ្ចក់នេះមួយតែ500រៀលទេព្រីក្រាស់2ព្រីអាប្រដាប់កោពុកមាត់នេះមួយហើយនឹងអាប្រដាប់ឈូសពុកមាត់នេះមួយទៀតបាទពុកម៉ែបងប្អូនទិញទៅគឺមិនខាតជើងទេគឺថាចំណេញហ្មង និយាយអឺខ្ជុងអាម៉េចខ្ជុងអនាម័យអី យេខ្ជុងគុណភាពល្អខ្ជុងសុតណា បាទ អមៃយកមកពីណាចុះ សួរមួយមកអានេះមកដុំប្រហែល អានេះមកដុំ1500 ងាប់ អីងាប់មិនតែងាប់ដុតហើយ អានេះអាំងតែកពឹសឆ្អិនមកនេះ បាយដុតទាំងខ្ទះទាំងខ្ទះសឡទាំងខ្ទះទាំងខ្ទះឆ្អិនណាវាគុណភាពល្អ បត់ស្ដាំបត់ស្ដាំស្ដាំ លក់ណាអាទឹកកេះទឹកកេះ ក៏ឃើញតំណើនឹងអត់មានលុយទិញរបស់របស់យើងបាន ចំ ចំ អាអូនមុតជើងអាបើយេ ម្ល៉េះហ្នឹងឥឡូវក៏លែងធ្វើ ជន់ ផ្លូវ នេះមកជន់នេះមកសត្វឡាមជន់ហ្នឹង ហ្នឹងមុតជើង អូចាហៅអាជើងវាអូយ បងប្អូន អូយស្រួលណាស់នេះ ជួយ ស្គាល់គាត់ ស្អីបង ជួយយកអាសាខ្ញុំផងបងប្អូន បាទ អឺអាណិតគាត់អាណិតគាត់ខ្ញុំហេវបាយខ្ញុំអត់ទាន់បានបាយហូបទេបងប្អូនអើ អត់ទាន់ ជីផ្លូវគាត់ អត់ទាន់បានហូបបាយហ៎ ជីផ្លូវគាត់តិចមកគាត់ មានបងប្អូនណាចិត្តសប្បុរសធម៌អាណិតខ្ញុំអ្នកទីទល់ក្រអត់ឃ្លាន អូអាណិតណាស់វ បង ដល់គាត់ជូនដល់កេះមួយ អេហូប បងខាងនេះបងអត់ខ្ញុំផងជួយទិញបាយមកហើយទិញជាព្រាបញ្ចុកខ្ញុំផង អីគេនេះបង សុំទៀនថតជាងខ្ញុំផង កេះបង ហូប ចុះបើខ្ញុំដេកស៊ីយើងមិនធាត់ អត់ទេអត់ទេតែកេះអុំមិនផ្ទុះងាប់ឡើយ ដាច់កេះទេ ហូប តែកេះតា ស្អីគេបង មកហូប ហូបអ่ะ អេ បាបឡាតែកិច្ចខ្ទុះពេញម៉ែមិនខាត់គាត់ មិនរឹងម៉េះបង ដាច់កេះបាយស្គាល់ដាច់កេះអត់ បងអីអូយយកសាប៊ូមកវិញ យកអីអត់ផ្លេចទេអ្នកនាងស្ប៊ូលីប៉ាយល្បីណាស់ ទិញខ្ជុងហ៎ ងទិញដាច់កេះហ៎ អ្នក ជូរ នា សុទ្ធណា ងអ្នកនា ច្រឡំ ងខ្ញុំក្រណាស់ ចា ខ្ញុំចិញ្ចឹមគ្នា100នាក់ ហ៎ ចំ ហើយខ្លួនឯងក្រចិញ្ចឹមគេ100នាក់ ខ្ញុំដើរសុំទៀនអូនសុំមួកតិច ចំនិយាយមកដើររៀងផ្លូវដល់ឥឡូវ ឲ្យឆ្លង ច្បាស់ម៉េច កាត់គេ អ្នកនាង ឲ្យខ្ញុំសុំខ្សែក្បាត់មក អី សុំ សុំ ខ្សែ សុំសុំដល់ខ្សែក្បាត់អ្នកនាងឲ្យគាត់ខាងនេះ 500 1000ឲ្យ បង សុំតែ អ្នកម៉ែខ្ញុំទិញឲ្យអូគាត់អ្នកគាត់មើលអត់ឃើញមែនហ្នឹង បាទលោកស្រីខ្ញុំមើលអត់ឃើញអីទេទោះអ្នកស្រីស្រាតនៅមុខហ្នឹងក៏ខ្ញុំមើលអត់ឃើញដែរអ្នកស្រី ស្រាប់អញមើលដែរ ហើយកលកលមែន ខ្ញុំឃើញ អូហើយខ្ញុំសុំសួរលោកខាងនេះតិចនិយាយថា បាទអ្នកស្រី លោករាល់ថ្ងៃហ្នឹងមានកន្លែងស្នាក់នៅអីធម្មតាអីដែរតាអី ប៊ូហ្វេអ្នកស្រីប៊ូហ្វេ ហ៎ អត់ វ៉េហ្មង មានអត់មានទេ ចាអូពូនៅមួយគាត់មែន បងប្អូន សុំមួយគ្នាហ្នឹង អូមកសុំជាមួយគ្នា អត់មានកន្លែងដេកទេជនណាទៅគេណាទេក៏ឲ្យដេកអាបន្ទប់60ដេក60ទៅ បន្ទប់60អីគេ 60ដុល្លារអញ្ចឹងយើងដេកអញ្ចឹងទៅគេណាគេឲ្យជួលអាបន្ទប់30គេណាអត់មានអ្នកណាជួលឲ្យទៅដេកអា7រៀលមុខ CTN នឹងហាល់ក៏ដេកដែរ នេះអញ្ចឹងខ្ញុំជួល ចែកគ្នា ទិញក្រាស់កញ្ចក់អីដែរ ហើយខ្ញុំចង់សួរ ឲ្យសិន ហើយបានបាយហូបបានអីនៅ នៅអ្នកស្រីខ្ញុំដើរមកច្រើនថ្ងៃហើយអត់ទាន់ជួបអ្នកណាឲ្យបាយមិញគេឲ្យស៊ីដៃកេះ ចា មិញអ្នកណាទេឲ្យ ឯងទៅរុកឯង គាត់ហូបតែកេះមិនដែរហើយនៅតែខ្ញុំសុំហូបជៀន ហេពូឯងមានដៃមានជើងពូឯងមើលឃើញច្បាស់ពូឯងអាចទៅរកអីហូបខ្លួនឯងបានសម្រាប់គាត់គាត់មើលអីអត់ឃើញទេហ្នឹងហើយ អ្នកនាងទិញឡាមកោពុកមាត់ទេ ខ្ញុំអត់ទិញទេ ទិញយកឲ្យលោក អ្នកស្រីសំដីពីរោះឲ្យចិត្តល្អទៀតអរគុណណាស់ដែលចែកទៀនចែករំលែកឲ្យខ្ញុំអ្នកជនអន់ អញ្ចឹង ជនអន់មិន អ្នកនាងអ្នកនាង ចា អានេះត្បាល់តិចស្រួលណាស់ អូអា អ្នកនាងជួយទិញគាត់ម្នាក់មួយម្នាក់មួយទៅ បងអ៊ីតខ្ញុំគិតអញ្ចេះខ្ញុំចង់យកគាត់ទៅនៅផ្ទះយើងចង់ឲ្យគាត់ទៅហូបបាយ ខ្ញុំ ផ្ទះយើង ទៅដែរអ្នកនាងខ្ញុំទៅនៅដែរ មែនតាអ្នកនាងអ្នកនាងចិត្តល្អហើយគ្រួសារអ្នកនាងក៏អ្នកធ្វើបុណ្យធ្វើទានយកគាត់ទៅត្មងទៅចឹង អញ្ចឹងយកគាត់ទៅផ្ទះយើងហ្មងហ្នឹងចឹង ហើយលក់ដាច់ឯហ្នឹងពូ នេះអូយក្រាស់ល្អណាស់អ្នកនាងហើយ ងាប់ហើយ គាត់ខក ហើយក្រាស់អីគេដាក់បាក់បាញ់ហ្នឹង អាហ្នឹងខ្ញុំសារូបលេងវា ជន់ពូអាអូន ចា បាទ ជន់ពូឲ្យមកក្រោយវិញ បាទ មកយកគាត់ទៅ លាក់លូឡើយ អញ្ចឹងចាំខ្ញុំជូនទៅហូបអីណានៅផ្ទះខ្ញុំម៉ែខ្ញុំគាត់ធ្វើម្ហូបមួយឆ្ងាញ់ឆ្ងាញ់ មិនអីទេលោកស្រីនាំតែរំខានពិបាកដល់អ្នកស្រីទេដូចខ្ញុំអាចទីពឹងខ្លួនឯងបានខ្ញុំដើរ10 20 30ឆ្នាំហើយខ្ញុំអត់មានឪពុកម្ដាយទេខ្ញុំនៅម្នាក់ឯងខ្ញុំរស់ទាំងតដយប់ណាដេកនឹងសំខាន់វាមិនដឹងយប់មិនទៀតរាល់ថ្ងៃតាំងពីកើតពីពោះម៉ែមកគឺខ្ញុំមើលមិនឃើញតែរហូត ចឹងអ្នកនាងយកគាត់ទៅត្មង តោះឥឡូវកុំនិយាយច្រើនកុំកាត់ច្រើន អត់ទេខ្ញុំខ្លាចអ្នកនាងអត់ទេ អ្នកនាងខ្ញុំចិត្តបានទេ ខ្ញុំខ្លាចអ្នកនាងខ្ញុំខ្លាច បាទបងបើអញបានគាត់នេះទៅបែងទៅទៅលោបានបែងបានអីហូបមកឆ្អែតមកពេលដែរណាបង អ្នកនាងយកទៅចាប់រំលោភខ្ញុំខ្ញុំមើលមិនឃើញទេខ្ញុំគេធ្វើបាប4 5ដងហើយ ឥឡូវចេះជឿតាមខ្ញុំទៅផ្ទះខ្ញុំសិតតែម៉ែខ្ញុំគាត់អ្នកធ្វើបន់ខ្ញុំក៏ធ្វើបន់អញ្ចឹងពួកឯងទៅ ចឹងបន់ខ្មោចខ្ញុំមែន អត់ទេហើយភ្នែកមើលអត់ឃើញផងមិនមើលមុខខ្ញុំចាំហ្មង អត់ទេអត់ឃើញទេអ្នកនាងខ្ញុំចេះ គាត់មើលមកចំគាត់ចោលចំហ្នឹងអ្នក បាទ នាង ឥឡូវបាញ់និយាយច្រើន ទៅមានសំណាងហើយបានជួបអ្នកបន់អ្នក ឲ្យ ទៀន ចុះខាងនេះទៅដែរទេ សុំវបើម្រងធ្វើអីខ្ញុំប្រើស្រោមផង អីកុំគិតអីចឹងចឹងខ្ញុំខ្លួនកំមុំនិយាយចឹងលោកឯង ពូអ្នកនាងខ្ញុំចិត្តល្អឯចិត្តបានគ្រួសារគាត់សិតអ្នកធ្វើបុណ្យ បាទបងអ៊ីតអូគាត់មក តើ ដឹកដៃគាត់ទៅដឹកដៃគាត់ ដឹកដៃគាត់មក ក្បាលពូអាអូនចំ ពូចាំមើលខ្ញុំឲ្យបងអ៊ីតយកបាយយក ចាំ អី ខ្ញុំយកទៅឲ្យហូបមកទៅហូប ខ្ញុំមិនជួយសង្គ្រោះអាប៉ែនេះផង អេឥឡូវចេះចាំខ្ញុំមកជួយទិញវិញខ្ញុំទៅមើលអ្នកនាងខ្ញុំសិន យកអានេះទៅបាល់អី តោះយើង តាជប់ទៅខ្ញុំឲ្យខ្ញុំឲ្យខ្ញុំឲ្យយកក៏ខ្ញុំប្រាប់តែប៉ុណ្្នឹងថាខ្ញុំមិនក្រតែប៉ុណ្្នឹងបានទេតិចទៀតមានរឿងល្អមើលក៏និយាយប៉ុណ្្នឹងណា បាញ់នេះអីបាញ់តំសុំគេបានបាញ់ទុកចែទៅ ឲ្យទៅអីនេះ ចំ មើលកន្លែងនេះអី កន្លែងស្អីគេ កន្លែងទុំអ៊ូ យកបាញ់ចឹងបាញ់មិនមែនក្រទេ កុំងាប់ចាំមើលរឿងគេឲ្យចប់នេះតើគេទេ អូមែនទេ គេតែពេលណាងាប់អត់បានមើលរឿងចាប់អត់ដឹងរឿងទេ អ ទប់ប៊ីមជាប់មិញខ្សែថៃខុសពីខ្សែធុងខ្សែថៃដីក្នុងមុងខ្សែធុងដេកក្នុងដីអើយរាល់ថ្ងៃវាសប្បាយចិត្តចេះកោតមកចំលើគំនរអ្នកមានដេកតែលុយណា ខ្ញុំ ប្រពន្ធណាបញ្ញពិតកលយុគ ខ្ញុំ អីក ស្អី លយាណី បញ្ញពិតកលយុគ អើកលយាណីច្រឡំកលយុគ ឯងក៏ប្រកែកនិយាយខុសពេកដូចអាស្អីរជនអនាមិកមិញនោះស្អីគេមិញនោះ អឺ អឺខុសច្រើនហ្នឹងឯហ្នឹង វាមិនអីទេ អើយឯងឲ្យគេថាដល់ពេលយើងមានយើងធូរធារខ្សាច់ឈាមយើងក៏វាស្រស់វាថ្លាតាមហ្នឹងឯង និយាយខ្លាថ្ងៃមុនខ្ញុំឯងដើរកាត់មុខខ្ញុំមកកញ្ចក់ចេះហោះទៅ ឃើញទេ មើលយូរមិនដឹងថាឯង បាច់ចាំទៅពាក់អីច្រើនយើងដាក់មកគ្រាប់មកគ្រាប់ឲ្យវាចាំង មកគ្រាប់ ចាំងឲ្យវាណាណៃយ៉ាង ថ្ងៃមុនយន្តហោះចោះចតផ្ទះខ្ញុំស្មានតែភ្លើងហ្វាទៅញោ អឺ ចុះមក4គ្រឿង ចឹងមិនថាសថីសថីបើសិនជាអត់មានអាខ្សែកធំធំចាំងចាំងគេដឹង គេមិនដឹងតែថៃ អូ លោកប្រុសលោកស្រីមកវិញហើយ គាត់តែឲ្យទៅទិញសាប៊ូឡើងទៅឡើងមកព្រឹកហ្មងកូន អ្នក ស្អីប៊ូមកកញ្ចប់វិញយូរ មកចប់មកច្រើនណា ច្រើន ច្រើនស្អីគេនាងបានដែងថ្ងៃដែង ទៅយកណាគេខោមខោអោមអោមមក អីខំខំអើមិនពុក គាត់សុំទៀនឲ្យសុំលុយ មកដល់ផ្ទះហើយ អើបើគាត់សុំលុយឲ្យលុយគាត់ទៅ សុំលុយសុំឲ្យលុយសុំទៀនឲ្យទៀន ស្ដាប់ខ្ញុំនិយាយសិនមើលគាត់ភ្នែកគាត់មើលអត់ឃើញទេគាត់រាល់ថ្ងៃគាត់បានឈើច្រាត់ហ្នឹងទេគាត់នាំផ្លូវគាត់ហើយគាត់អត់ទាន់ដឹងថាឥឡូវហ្នឹងគាត់ហូបបាយនៅឬមួយក៏រាល់យប់ហ្នឹងគាត់ទៅសម្រាកនៅកន្លែងណា អរគុណជំរាបសួរអ៊ំ អូខាងនេះទេខាងនេះទេ បានឡើង នេះនេះនេះខាងនេះខាងនេះ ឥឡូវចេះទៅឲ្យតែលុយឲ្យតែអីគាត់ ឲ្យលុយទៅគាត់ឲ្យយកមកទៅអីមកឲ្យលុយគាត់ហ្នឹងទៅ អូយពកផ្ទះយើងអ្នកធ្វើបន់យ៉ាងណា អាចក៏ធ្វើបន់ឲ្យបាយគាត់ហូបឲ្យលុយអី នាងឯងអ្នកនាងបើវាមិនអីនៅក៏ហីទៅ អេ លោកម៉ែអើ ណា ស្រី អី អត់គួរ ណា លោកពុកអ្នកម៉ែ អូយអ៊ំសុំទោស នេះនេះនេះខាងនេះខាងនេះអូយខាងនេះ ហើយគោលម្ដងមកនឹងយកមកនៅ ខ្ញុំចង់យកមកនៅអាណិតគាត់ណា អីធ្វើបនកំលឹះចឹងពេកកូន យកនៅ ខ្ញុំពិបាក ចង់និយាយថាអ្នកបំរើផ្ទះយើងវាច្រើនហើយអ្នក អ្នកនាងនៅណា ចង់និយាយថាអ្នកបំរើផ្ទះយើងច្រើនហូរហៀប្រើមិននឹងអស់ផង អានេះកូនឯងកូនឯងយកមកនៅមិនមែនយកវិញមកបំរើអើយបំរើវាទេណា មកដល់ណាហើយនេះ យក អ្នក មក នាងអើយ បំរើវិញទេ អូយម៉ែពុក ទៅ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  ទៅឲ្យពួកហ្នឹងចេញ ឲ្យកាក់ឲ្យបាយហើយទៅវិញទៅ ម៉ែពុកដេញគាត់ធ្វើអីឲ្យគាត់នៅហ្នឹងឯងនៅមួយកូន ហើយទុកធ្វើអី កូនហ្នឹងវាចឹង ហើយកូនឯង ធ្វើបនងលឺម៉េះ ដូចខ្វះមនុស្សចង់នៅជាមួយនៅធ្វើអីការាវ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 ប៉ះមកហ្នឹងបបាក់ លោកស្រីលោកស្រីខ្ញុំក៏យល់តាមអ្នកនាងដែរអាណិតគាត់គាត់មើលអត់ឃើញអាតែឈើច្រាត់មួយហ្នឹង បាទណាត់អាចបើកប្រាក់ខែឲ្យខែហ្នឹងនាំគ្នាទៅទៅ2នាក់ហ្នឹងទៅ អត់អីទេចឹងអ្នកស្រីបើពុក អ្នកនាង ម្ដាយអ្នកស្រីមិន ហ្នឹងអត់អីឲ្យលុយគាត់ទៅទៅ ឲ្យលុយទៅ អត់ទេឲ្យគាត់នៅផ្ទះយើងហ្នឹងឯងពុកឥឡូវហ្នឹង អញចាំឲ្យនោះទេ ខ្ញុំស្ដាប់អត់បានដឹងថាអ៊ំប្រុសអ៊ំស្រីនៅណាផ្ទះអ៊ំបើកអេកូលឺវល់វល់អ៊ំនៅណា មីងឲ្យលុយឲ្យកាក់ក្មួយតែមីងអត់ឲ្យក្មួយនៅទេព្រោះគ្មានអ្នកណាប្រើក្មួយឯងទេ ត្រូវ អត់ទេខ្ញុំអត់បាច់បំរើខ្ញុំ ឯង ទេអ៊ំ ច្បាស់មិនឲ្យបំរើមិនបរោតែផ្លូវមិនឃើញផងទៅរកចាប់តាភាចាប់ចានណាស៊ី ចាំ កើត ខ្ញុំបំរើគាត់ក៏បានដែរ អី ឲ្យតែអ៊ំហើបមកខ្ញុំដឹងកន្លែងចូលនៅ ម៉ែពុកខ្ញុំនិយាយតាមត្រង់ណាខ្ញុំមានចិត្តអាណិតគាត់ណា បាទ ខ្ញុំដឹងហើយឯងមេគ្រួសារ តើយកមកពីណាយកតែហ្នឹងវិញលឿន បើ កូនឯងណាប្រយ័ត្នប្រយ័ត្នត្បូងចប់ ខ្ញុំមកខ្ញុំឃើញគាត់ណាខ្ញុំអាណិតគាត់ អាណាក៏គេអាណិតដែរប៉ុន្តែធ្វើបនកុំដោះណាក់ហ្នឹងពេក ទៅ គេថា យកទៅវិញ គេថាឈើកោងវពាត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនទៀត អីអ៊ំមេខ្ញុំមិនចាត់ប្រុសខ្ញុំពីការភ្នែក គាត់មើលអត់ឃើញទេណាម៉ែ ចុះពីការហ្នឹងផ្ទះសបាយនៅណាអត់មានផ្ទះអត់មានសបាយអត់មានម៉ែឪហ្នឹងបាត់គេហៅចាត់ព្រាត់ កូនចិត្តល្អយកអ៊ំឯងកតនាគាត់សម្ដីអាក្រក់ម្លេះ ចាំមីងឲ្យលុយឲ្យកាក់តាប៉ុន្តែ វាមិនមែនទេអ៊ំឯងចង់ឲ្យខ្ញុំនៅតែម្ដងហ្នឹង ឃើញវាមើលដៃអញឃើញ ហើយមិនមកឯងមើលច្បាស់ម៉ែ អត់ទេខ្ញុំ វាមើល លឺសំឡេងនៅ ដៃអញឃើញមិញ ខ្ញុំលឺសំឡេង អត់ទេខ្ញុំអត់ទៅទេខ្ញុំទៅជាមួយគាត់ បើហ្នឹង លោកប្រុសអើយអាណិ កូនហ្នឹង តគ្នា មិនភ្លើចឹង ពុកឯងចិត្តអាក្រក់អា បើហ្នឹងចេញទៅនៅមួយវាចឹង បើថាទៅទាំងអស់មក ខ្ញុំទៅក៏បានដែរ អើទៅ ចុះបើយើងគុំទៅអ្នកនាងឲ្យគាត់ទៅវិញយើងនៅនេះទៅ ទៅមិនកើតទេនឹងផ្ទះគាត់តោះអ្នកនាងទៅខ្ញុំទៅក៏បានដែរពុកឯងគ្មានចិត្តសន្តោសមេត្តា នេះ អ្នកនាងទៅមែនហើយ កូនហ្នឹងទៅមែនឯង អញឲ្យខ្ញុំមកអញឲ្យមើលកូនអញមើលរបៀបម៉េចបានវាប្រហើនកោងកាចដល់អញចឹង ដែលលោកស្រី ហេទៅបកាយមើលកូនទៅបាន លោកស្រីគាត់តែខ្លួនណាតែចិត្ត កូនស្រីកុំរត់ចោលពួកកូន នៅអាឡៃស្កប់ហ្នឹងកូន3កូន4ឥឡូវកូនទៅបាត់ហ៎ ដល់ណាដល់ណីហើយនេះ អ្នកនាងកុំពិបាកជាមួយខ្ញុំអីហើយខ្ញុំធ្លាប់ពិបាកឆ្អែតឆ្អន់ហើយខ្ញុំមិនចង់ឲ្យអ្នកនាងបែកបាក់គ្រួសារមានរឿងទំនាស់ជាមួយឪពុកម្ដាយដោយសារតែខ្ញុំអីណាមួយខ្ញុំអ្នកនាងមកនៅជាមួយខ្ញុំខ្ញុំគ្មានអីទៅទេតែម្ដងមានតែខ្លួនហើយ អូយអាខំអារត់តែងាប់ អើយអ្នកនាង ហើយកូនឯងធ្វើអញ្ចឹងកើត មកភ្លាម បើពួកឯងចង់អត់ចង់ឲ្យគាត់នៅផងចឹងខ្ញុំមិនទៅតាមគាត់ខ្ញុំប្រាប់ហើយថាខ្ញុំអាណិតគាត់ អាណិតស្អីគេហើយចង់និយាយថាមើលអី អីលុតចកចោលឡាព្រះអង្គ ណែខ្លាំងធំហ៎ ខ្លាំង លិចជង្គង់ចោលទាំងអស់ អីលើជង្គង់កងហ្នឹង ដាក់ក្បាល មកទៅ ណែហ៎ មកប្រពីប្រផ្លើចោលមក ចំ អីគេខ្ញុំចេះ អាមាត្យ ហ៎ ចោលមកប្តីអញទៀត ចំ នេះមិនគេពាក់អីអី អត់គ្រូអីឃើញទេ ស្អីនោះស្អីនោះធ្វើទង្វើអ្វី បានហើយបានហើយ បរិយាបត់ណា បានហើយ គេដឹងមានទេព្រះអង្គគេដឹងមានទេ លើសហើយលើសហើយ ព្រះអង្គទូលព្រះបង្គំដើររកព្រះអង្គយូរណាស់ហើយហើយព្រះអង្គយាងនៅនឹងវិញព្រះអង្គ ហើយចំដែងមែនហើយចំដែងមែន នៅនគរណានោះ ហេតុការណ៍គ្នាមែន ហើយប្រយ័ត្នកបុតក្បាលលោក តែ តែ ឯងមើលមើលមាក៏ស្អីតែឯងមើលមើល នៅនគរណានោះ តែឯងមើលសួរតែខ្ញុំសាច់ឈាមខ្ញុំមើល នៅនគ សំក្រ រណានោះ បាទ អូយ សុំទាន នេះ នគរព្រំកញ្ចាក់ អ្នកសុំ ណែ ទាន ណែណែ តែមើលមកមានក្បាលពោះ អាមាត្យកាន់សិនចុះ អ្នកសុំ ជំរាបជូន ព្រះអង្គ មើលស្ដាប់ខ្មែរបានអត់ហ្នឹងនិយាយខ្លះមើល ហេវាឆ្ងល់ ថាឯងនៅបបាទៅឯងនៅក្រងសតនិយាយគេស្ដាប់ធ្វើដល់ព្រិចបត់អីគេមិនស្ដាប់ទេហ្នឹងថាម៉េចទេ ឥឡូវនិយាយមកអាមាត្យណាព្រះអង្គ គេឡើយនិយាយមកអាមាត្យព្រះអង្គ គឺថាអញ្ចេះណាខ្ញុំពិតជាអរគុណសន្តានចិត្តអ្នកនាងខ្លាំងណាស់តាមពិតខ្ញុំមិនមែនបកាផ្នែកអីទេគឺថាខ្ញុំមនុស្សធម្មតាហើយខ្ញុំគឺជាព្រិចបត់នៃនគរនគរ បញ្ញពិតកល្យាណី បាទ នគរអីគេ បញ្ញ ហើយអ្វីដែលខ្ញុំចង់បានអ្វីដែលខ្ញុំចង់ធ្វើគឺខ្ញុំចង់ដឹងថាមានអ្នកណាមានចិត្តមេត្តាចំពោះអ្នកដែលគ្នាពិបាក ឃើញទេខ្ញុំឲ្យនៅមិនខុសមែនណា មានតែលោកស្រីដេញ អ្នកនាងអ្នកនាងទៅជាមួយព្រះអង្គហ្នឹងបាច់រកស្អីឡាយតែលក់លេក៏យកលុយទៅអត់ដែរ អើយស្អីទេនេះលោក អូ ព្រះ ព្រះអង្គឲ្យលក់លេដែរ លេបរិជាអាដាមទិញ កូនយើងភ្នែកមុនណាខ្ញុំឲ្យនៅពិតជាមិនខុសមែន តាមពិតទៅព្រះអង្គធ្វើបាបចិត្តអូន ជំរាបជូន បានចិត្តអូនស្អី អ៊ំប្រុសអ៊ំស្រីឲ្យបានជ្រាបថាខ្ញុំពេញចិត្តនៅសន្តានចិត្តរបស់អ្នកនាង ខ្ញុំបដៅកូនឲ្យតែធ្វើល្អចឹងទេកា ខ្ញុំ ទូ ចង់ឲ្យអ្នកនាងយាងចូលក្នុងព្រិនគរដើម្បី តើឯងទៅទាំងអស់គ្នាទៅមកទៅ ជួប បានទៅ ព្រះ បាន មេដាព្រះបិតា ទៅបាន នឹងហើយឥឡូវចេះណានេះខ្ញុំបន្ទាប់ពីព្រះអង្គមកខ្ញុំហើយរៀងអភិសេកតាយាយនេះគុក20ឆ្នាំ ចឹងបានថាណែសូមប្រាប់ថាថ្ងៃមុខថ្ងៃក្រោយកុំឃើញមនុស្សតែសបកក្រៅឃើញទេព្រះអង្គចង់សាកល្បងចិត្តរោបញ្ញពិតកល្យាណីស្រីគ្រប់លក្ខឥឡូវបានហើយ ខ្ញុំ ប៉ុន្តែបើសិនជាពិបាកដែរម៉ែឪណាកូនស្អាតម្លឹងម្លឹងមានប៉ុណ្្នឹងហើយឃើញគ្នាពីការសុំទានលើកូនឲ្យក៏ពិបាកដែរតែយើងនិយាយមើលឃើញទេណា មិនមែនទេខ្ញុំចង់ស្វែងរកមនុស្សណាដែលមានចិត្តមេត្តាធម៌ចេះអាណិតចេះស្រឡាញ់ ធម្មតា ផ្ដល់ក្តីអាណិតផ្ដល់ក្តីស្រឡាញ់ដល់អ្នកដែលគ្នាពិបាកហើយអ្នកនាងមានចិត្តពិតប្រាកដដូចអ៊ំមើលឃើញតែមិនត្រូវ ចឹងព្រះអង្គដល់ពេលវេលាយាងទៅវិញហើយក្រាបទូល យាងបានយាងបាន អីចុះអត់ចុះខ្ញុំម្ចាស់ហ៎ ព្រះនាងអញ្ជើញចូលវាំងពីនេះទៅនៅជាមួយ K01 អូខេ អត់ទេខ្ញុំទៅជាមួយអ្នកនាងដែរ អរគុណ។